ញសំស្រីស្រស់ដូចជាពីសេអូនជាចំបៃណាអើយសេរីសពផនណែឆាប់ថយចាញ់ទៅពេណែឆាប់ថយចាញ់ទៅពេអូនកុំប្រកាន់ណែប្រយ័ត្នប្រពន្ធណែប្រយ័ត្នប្រពន្ធបងមកតកំឡោះកំឡោះមង្គលបុរីជាកំឡោះកូនបីហាអើយបងអើយមីមេបងកំឡោះមែនណាបងកំឡោះមែនណាអូមិនជឿទេណែបើមិនជឿទេណែបើមិនជឿទេសួរតែគេទៅស្រីគេថាជួនចិត្តស្រួលចិត្តជាជាងជួនឆ្ងាយស្មាក់បងទៅឆោមឆាយហើយយើងស្រុកចិត្តគ្នាបងដឹងអូនទៅបងដឹងអូនទៅព្រមយើងនឹងរៀបការយើងអ្នកស្រុកចិត្តគ្នាកុំស្រឡាញ់អ្នកណានៅស្រុកឆ្ងាយអីមែនហើយណាថ្លៃប្រងមង្គលបរិស្រីសេរីសោផនសំគ្នាណាគេថាជួនចិត្តស្រួលចិត្តជាជាងជួនឆ្ងាយស្មាក់បងទៅឆោមឆាយហើយយើងស្រុកចិត្តគ្នាបងតាំងដឹងអូនទៅបងតាំងដឹងអូនទៅព្រមយើងនឹងរៀបការយើងអ្នកស្រុកចិត្តគ្នាកុំស្រឡាញ់អ្នកណាស្រុកឆ្ងាយអី